លោកអ្នកស្ដាប់ជាទីមេត្រីពាក់ព័ន្ធនឹងបញ្ហាដីធ្លីនៅខេត្តក្រចេះវិញមន្ត្រីអង្គការការពារសិទ្ធិមនុស្សអាថប់រកឃើញថាអាញាធរខេត្តមានចេតនាមិនអនុញ្ញាតឲ្យមានបញ្ហាដីធ្លីជួបជាមួយក្រុមការងារនៃគណៈកម្មការទីមួយរបស់សុភាដែលចុះអង្កេតករណីចំនួនដីធ្លីនៅក្នុងខេត្តនេះក៏ប៉ុន្តែអភិបាលរងខេត្តក្រចេះបដិសេធថាលោកមិនបានដឹងអំពីរឿងនេះទេសូមស្ដាប់សេចក្តីរបាយការណ៍របស់លោកប្រាជ្ញចូលដោយតទៅ ស្របពេលដែលគណៈកម្មការទី1រដ្ឋសភាចងកេតករណីចំនួនដីធ្លីក្នុងខេត្តក្រចេះមន្ត្រីសិទ្ធិមនុស្សនៃសមាគមអាតហុករកឃើញថាអញ្ញាធរខេត្តក្រចេះបានប្រើវិធីសម្របសម្រួលដោះស្រាយបញ្ហាដីធ្លីជូនពលរដ្ឋព្រោះមិនចង់ឲ្យពលរដ្ឋមួយចំនួនជួបជាមួយក្រុមការងាររបស់សភាមន្ត្រីផ្នែកអង្កេតនៃសមាគមការពារសិទ្ធិមនុស្សអាតហុកប្រចាំខេត្តក្រចេះលោកហេងភិរៈឲ្យដឹងថាតំណាងពលរដ្ឋបានប្រាប់លោកថាអញ្ញាធរមានចេតនាមិន
ដែលមានការចូលរួមពីសំណាក់ប្រជាពលរដ្ឋនៅពេលដែលក្រុមពលរដ្ឋក្រុងទៅជួបក្រុមការងាររបស់សភានៅកំពង់ចងកេតករណីដីធ្លីនៅក្នុងខេត្តក្រចេះ យើងឃើញថាអាជ្ញាធរដូចជាចង់បាត់បង់ព័ត៌មានជំនួសដីធ្លីរវាងប្រជាពលរដ្ឋហើយចង់ការពារទុកស្កាត់ពីមុនកុំឲ្យតំណាងជាពលរដ្ឋនាំយកពាក្យបណ្ដឹងដាក់ជូនទៅតំណាងរដ្ឋសភាគណៈកម្មការទីមួយនៃរដ្ឋសភាបាទតាមការអ้างរបស់មន្ត្រីសិទ្ធិមនុស្សរូបនេះគ្រាន់តែគណៈកម្មការសភាចុះមកខេត្តក្រចេះក្រុមអាជ្ញាធរបានជួបពលរដ្ឋមានបញ្ហាដីធ្លីដំណើរគ្នានោះដែរ លោកថាជាក់ស្ដែងពលរដ្ឋដែលជួបប្រជុំជាមួយក្រុមអាជ្ញាធររួចហើយពួកគេមិនបានទៅជួបក្រុមតំណាងរាស្ត្រនោះទេដោយគ្នានេះដែរពលរដ្ឋមានចំនួនដីធ្លីក្នុងស្រុកឆ្លងខេត្តក្រចេះលោកជាយៀងប្រាប់ថាលោកមិនបានទៅជួបគណៈកម្មការទីមួយសភាព្រោះលោកមានចំណឿថាអាជ្ញាធរខេត្តពេលនេះមានចន្ទៈដោះស្រាយបញ្ហាជូនពលរដ្ឋហើយទោះយ៉ាងណាក៏ដោយពលរដ្ឋរូបនេះនិយាយថាការមិនទៅជួបក្រុមតំណាងរាស្ត្រដែលមានការបង្ខំឬហាមឃាត់ពី
bộ phận gì kê trong chung chai chẳng kê chung chai cho nó kê do cũng lăng màu mà chung chai bán ấy có bán à ra phát mà rồi hạt trên đây phần tay mấy kê trong ở đâu nó ra dương ឆ្លៃតបចំពោះការលើកឡើងរបស់មន្ត្រីសិទ្ធិមនុស្សអភិបាលរងខេត្តក្រចេះលោកខណ្ឌចំណានថាលោកមិនទាន់បានដឹងរឿងនេះនោះទេលោកអភិបាលរងខេត្តអះអាងថាក្នុងដំណើរការបំពេញបេសកកម្មរបស់គណៈកម្មការសភាគឺបានចុះទៅដល់ទីតាំងដោយការគ្រោងទុកអស់ហើយ ខ្ញុំបានទេជាពួកខ្ញុំរងចាំទទួលក្នុងការទីមួយរដ្ឋសភានៅស្លាកខេត្តបាទឯងចូលរួមនៅក្នុងការស្វែងស្វែងបញ្ហាផ្សេងផ្សេងគណៈកម្មការទីមួយរដ្ឋសភាទទួលបន្ទុកសិទ្ធិមនុស្សនិងមិនដឹងរួមទាំងតំណាងរាស្ត្រទាំងពីរគណៈបកនៃមណ្ឌលក្រចេះបានចុះមកអង្កេតករណីចំនួនដីធ្លីនៅខេត្តក្រចេះនិងខេត្តត្បូងឃ្មុំចាប់ពីថ្ងៃទី15នោះដល់ថ្ងៃទី26កាលចុះមកនេះបន្ទាប់ពីក្រុមការងារទទួលបានពាក្យបណ្ដឹងពីប្រវត
men. Lúc nâng lực dốc tư chế chế xu nôm áp bà khách của chế, ni chùm núp nơi ngay tìm một phê mươi khai mạng ra. Lúc tha à nhà thô khách, mình miên sức ở riêng bơ rốt mình ở chụp cồng đầm năng riêng nụ tì. Anh nâng vì áp lòng trời kì, à nhà thô áp bè khinh chân kì, bởi sân kì bộ phô được chế vọt lúc trời ca chụp năng riêng, chứ cắt tờ đại anh nha. Cắt tờ đại anh nha, áo chế vọt chụp, bộ rừng nâng vì mình sẽ bởi riêng ta đi, bởi sân kì chạm lên bật nâng mê, là nâng khi ông nâng tì chụp chụp mùi khả đàn ông khai ai nâng khi ông nâng. มันตรีสุดมนุษย์ลูกเฮงเพรียตีมตีเอาอย่างนี้ทุกข์ขัดกระเจมิ้นช้ำแจ้ดอสไลปัญหาใดคลีจุนปลุรัดดอยสมาระใดตัวตัวเขาตรีมันแมนกาดอสไลนามุ้ยกรวนใต้บ่มพวนกาปิดหรือบัดบังปอดมิ้นมันอ้อยถนัดเลือดดังหนุ่มตีขยมปราเจวัจจุอาศิสไรรีกาปิดขัดกระเจ